ជ័យយោកណាំងបាំងសំបុកមុំម៉ែជួបជុំសង់ទុំប្រជាធិបតេយ្យការដែលគាត់បានធ្វើមកក្នុងនាមដើម្បីបំរើប្រជាពលរដ្ឋស្រុកទេសអញ្ចឹងបានខ្ញុំក៏អញ្ចឹងដែរខ្ញុំនៅអាមេរិកខ្ញុំនៅជាង40ឆ្នាំប៉ុន្តែខ្ញុំជ្រើសរើសមកចូលរួមជាមួយគណៈបកនេះគឺថាខ្ញុំសង្ឃឹមថាយើងនឹងធ្វើការដោះស្រាយបញ្ហាជូនបងប្អូនយើងដែលកំពុងតែនាំគ្នាធ្វើម៉េចដើម្បីឲ្យវាមានការវិវត្តច្បាស់លាស់ជួយដល់ប្រជាពលរដ្ឋនោះព្រោះថាខ្ញុំនៅស្រុកគេខ្ញុំដឹងហើយគេធ្វើម៉េចខ្លះតែស្រុកយើងមិនទាន់បានដល់ចំណុចហ្នឹងព្រោះថារឿងនយោបាយវាថ្មីណាស់សម្រាប់ប្រជាពលរដ្ឋយើងទាំងអស់គ្នាប៉ុន្តែជនជាតិខ្មែរអ៊ីស្លាមគឺថាបានឆ្លងកាត់ហើយបាទបងប្អូនខ្មែរអ៊ីស្លាមបងប្អូនខ្មែរក្រោមយល់ច្បាស់ណាស់ពីរឿងមាតុភូមិណែមាតុភូមិនេះជាមាតុភូមិរបស់ខ្មែរបើថាបងប្អូនមកនៅរាប់ចំនួនមកហើយជីដូនតាមកនៅហ្នឹងឯងអានេះជាទីកន្លែងចុងក្រោយបង្អស់ហើយហើយខ្ញុំរំភើបដែរដែលដូចអស់លោកអ្នកដឹកនាំបានជម្រាបអញ្ចឹងព្រោះថាយើងបានជួបគ្នាហើយយើងមានការធ្វើច្រើនហើយខ្ញុំសង្ឃឹមថាយើងនឹងឈានទៅដល់ជ័យជំនះដើម្បីរោគយុទ្ធធម៌ឲ្យពលរដ្ឋយើងទាំងអស់គ្នាបាទខ្ញុំសូមអរគុណហើយខ្ញុំសប្បាយចិត្តបាទអរគុណយកសូមអញ្ជើញគូអង្គមួយទៀតគឺលោកឡៅដួងចិត្តជាប្រធានគណៈកម្មការវិន័យនៃខ្ញុំសូមគោរពលោកជាតិហើយគោរពអង្គជុំទាំងអស់ហើយជាពិសេសបងប្អូនខ្មែរឥស្លាមបានអញ្ជើញមកទទួលនៃការតែងតាំងរបស់លោកប្រធានក្នុងនាមជាគណៈបករបស់យើងហើយខ្ញុំមានជំនឿថាបងប្អូនខាងខ្មែរឥស្លាមក៏ដូចបងប្អូនខ្មែរយើងទាំងអស់ដែលមករួមរងគ្នាក្នុងទីនេះគឺយើងចង់ព្រួតដៃគ្នាដើម្បីកសាងប្រទេសយើងចង់រំដោះប្រទេសយើងឲ្យរួចចេញផុតពីរបៀបគ្រប់គ្រងអំណាចផ្ដាច់ការដែលគេទុកតែមានសាសន៍ពីសិលមិនគ្រាន់តែមានគណៈបកខ្លះនិយាយបាក់ព័ន្ធដល់ថាពេលដែលគេជ្រះឆ្នោតគេនឹងឲ្យអ្នកដែលជាពាក់លុយគេគេនឹងសងលុយឲ្យទាំងអស់ក៏អ្នកនោះត្រូវមានទោសដែរដូច្នេះតើអ្វីទៅដែលហៅថាលទ្ធិជាទឹកតៃនោះបាទខ្ញុំសូមជូនភាសាខ្លីៗហើយសូមឲ្យបងប្អូនយើងយកទៅពិចារណាដើម្បីជាតិយើងដើម្បីយើងទាំងអស់គ្នាហើយសេរីភាពក្នុងការនិយាយស្ដីរបស់គណៈបកមួយមួយរបស់តំណាងរាជក៏មិនបាននិយាយទៀតតែនិយាយគឺគេនឹងដាក់ខ្លោចយើងតើអ្វីទៅថាលទ្ធិជាតិតៃបាទសូមអរគុណនិងសូម
បាទសូមអរគុណនៅចុងក្រោយគេគឺលោករីបុនតារាជាអគ្គលេខាធិការរងក្រុមលោកចេញចំណាប់អារម្មណ៍ថាយ៉ាងនេះវាតើតែឃើញចលនាខ្មែរឥស្លាមបានចូលរួមជាមួយគណៈបក្សសម្បគមសង្គមប្រជាធិបតេយ្យបាទខ្ញុំបាទឈ្មោះលីបុនតារាជាថ្មីម្ដងទៀតសូមគោរពលោកជាលោកអនុជាថ្នាក់ដឹកនាំគណៈបកនិងតំណាងចលនាខ្មែរឥស្លាមក្នុងនគរប្រទេសអនុលោកដែលជើញមកពីខេត្តព្រៃវែងបាទក្នុងនាមខ្ញុំបាទជាសមាជិកគណៈបកសម្បុកមុំសង្គមជាតិតៃមួយរូបជាអគ្គលេខាធិការរងទទួលបន្ទុកកិច្ចការរដ្ឋបាលខ្ញុំបាទមានសេចក្តីសោមនស្សរីករាយយ៉ាងខ្លាំងដែលបានស្ម័គ្រចិត្តមកចូលរួមក្នុងជីវភាពនយោបាយជាមួយគណៈបកសម្បុកមុំសង្គមជាតិតៃដែលមានលោកមុំស្ដង់ដូជាប្រធាននិងលោកហារីសំអាតអស់លោកជាថ្នាក់ដឹកនាំមួយចំនួនទៀតនេះខ្ញុំបាទមានសេចក្តីរីករាយពីព្រោះនេះជាឱកាសជាភ័ព្វសំណាងរបស់ខ្ញុំបាទម្នាក់ដែរដែលមានពិសោធន៍តការងារខាងវិជ្ជាប៉ុន្តែឥឡូវនេះមានឱកាសគបសំណាងបានមកចូលរួមនឹងគណៈបកនយោបាយបានសម្ដែងមតិពិបលទៅតាមអ្វីដែលខ្លួនមាននៅក្នុងចិត្តក្នុងបេះដូងជាចំណែកមួយដែលបានជួយបង្រើប្រទេសជាតិតាមរយៈគណៈបកនយោបាយគឺគណៈបកសម្បុកឃុំសង្គមជាតិតៃហើយគណៈបកសម្បុកឃុំសង្គមជាតិតៃគឺមានគោលនយោបាយលក្ខណ្ឌកៈបັດជាតីក្នុងលំទលាយបើកចំហទទួលគ្រប់ប្រជាពលរដ្ឋខ្មែរមកពីគ្រប់និន្នាការនយោបាយដោយមិនប្រកាន់ពណ៌សម្បុរពូជសាសន៍សាសនាជំនឿសាសនានិងនិន្នាការនយោបាយអ្វីឡើយគឺយើងមកពីគណៈបកនយោបាយផ្សេងៗគ្នាក៏អាចចូលរួមនៅក្នុងគណៈបកសម្បុកឃុំសង្គមជាធិបតីទាំងអស់គ្នាដើម្បីរួមគ្នាធ្វើការនៅក្នុងគណៈបកក្រុមការដឹកនាំរបស់លោកជាមមស្នងដោដើម្បីយើងឈានទៅទទួលបានជោគជ័យក្នុងការបោះឆ្នោតឃុំសង្កាត់នាឆ្នាំ2017និងបោះឆ្នោតជាតិបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅឆ្នាំ2018ខាងមុខនេះដូច្នេះដើម្បីឲ្យគណៈបកទទួលបានជោគជ័យនិងយកគោលនយោបាយ27ចំណុចរបស់គណៈបកយកទៅអនុវត្តបម្រើដល់ផលប្រយោជន៍ប្រជាជាតិយើងទាំងអស់គ្នាចូលរួមយ៉ាងសកម្មលះបង់ពេលវេលានិងថវិកាសម្ភារៈនិងស្មារតីដើម្បីចូលរួមនៅក្នុងគណៈបកជាកម្លាំងមួយសាមគ្គីភាពឯកភាពផ្ទៃក្នុងដើម្បីឲ្យគណៈបកឈានទៅទទួលបានជោគជ័យក្នុងការបោះឆ្នោតនាពេលខាងមុខដើម្បីសម្រេចនូវវត្ថុបំណងអ្វីដែលប្រជាពលរដ្ឋខ្មែរទទួលនៅរងទុក្ខវេទនាការលំបាកគ្រប់បែបយ៉ាងនៅក្នុងជីវភាពរស់នៅនិងអនាគតចំពោះកូនចៅជំនាន់ក្រោយតទៅមុខទៀតខ្ញុំសូមបដិញ្ញានឹងដើរតាមលោកប្រធានគោរពអនុវត្តតាមបទជាតិនៃក្នុងនិងលក្ខណ្ឌកៈរបស់គណៈបករួមរួមគ្នាជាទ្រង់មួយសាមគ្គីភាពដើម្បីឲ្យគណៈបកយើងបានទទួលនៅជ័យជំនះនាថ្ងៃខាងមុខសូមអរគុណបាទខ្ញុំសូមអរគុណមុនចាប់ដើមខ្ញុំអញ្ជើញលោកសុកសំឡងជាប្រធានកលនាបែឥស្លាមចាប់តាំងពីថ្ងៃនេះទៅតំណាងគណៈបកសម្បូរភូមិសង្គមប្រជាតៃយើងមានអារម្មណ៍មួយរំភើបហើយអបអរសាទរស្វាគមន៍បាទ
អរគុណអ្នកស្វែងហាក់ទៀតបាទអរគុណច្រើន